អាវាជាប្រភ្នោដ៏អាក្រក់សម្រាប់ប្រទេសថៃឬក៏យ៉ាងណាព្រះពុទ្ធបដិមាព្រះអង្គព្រះនៅពីដល់ធំសម្បត្តិប្រចាំវត្តដល់3នៅខេត្តជើងម៉ៃបានដាច់ប្រកាសធ្លាក់ស្រស់ស្រស់មើលឃើញហើយព្រឺក្បាលដោយសារតែខ្ចប់ជួសភ្លៀងនៃអតិពលភ្យូយ៉ាជីដែលធ្វើឲ្យខេត្តរាប់សិបនៅក្នុងប្រទេសថៃរងការជន់លិចយ៉ាងធ្ងន់ធ្ងរនោះយោងតាមសារព័ត៌មានឥណ្ឌូនេស៊ីបានចុះផ្សាយថាព្រះពុទ្ធបដិមាព្រះអង្គព្រះនៅពីនេះមានប្រវែង60ម៉ែត្រកសាងឡើងនៅវត្តដល់3មួយហើយបានបាក់ប្រកាសធ្លាក់ចុះកាលពីព្រឹកថ្ងៃសុក្របន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងជាច្រើនថ្ងៃជាប់គ្នាដំបូងឡើយព្រះចៅអធិការវត្តបានព្យាយាមលាក់បាំងហេតុការណ៍ដោយយកផ្ទាំងតង់មកគ្របហុំព័ទ្ធដែលមើលទៅហាក់បីដូចជាកំពុងតែសាងសង់ដើម្បីកុំឲ្យគេមើលឃើញអំពីរូបបាក់ប្រកាសរបស់ព្រះពុទ្ធដីមាក្រោយមកព្រះចៅអធិការវត្តបានមានសង្ឃដីកាបកស្រាយថាមូលហេតុដែលវត្តធ្វើបែបនេះព្រោះខ្លាចមានបរិវត្តភិតភ័យបរំថាវាជាប្រភ្នោអាក្រក់ចំពេលដែលខាត់ជាច្រើននៅក្នុងប្រទេសថៃរួមទាំងខាត់ជាងម៉ៃផ្ទាល់ផងដែរកំពុងតែរងគ្រោះដោយសារតែគ្រោះធម្មជាតិដ៏កំណាចស្រាប់នោះបើទោះបីជាការព្យាយាមបិទបាំងយ៉ាងណាក៏ដោយប៉ុន្តែទីបំផុតរឿងនេះបានបាយធ្លាយនៅថ្ងៃអាទិត្យបន្ទាប់ពីមានការបង្ខំតាមគណនី Facebook ដែលមានឈ្មោះថា Golena ព្រះពុទ្ធបដិមាព្រះអង្គប្រដិបត្តិដ៏ធំសម្បើមដែលបាក់ប្រកាសនេះត្រូវបានចាប់ផ្ដើមសាងសង់តាំងពីឆ្នាំ2020មកហើយមិនពេលកាត់ហេតុបដិមានេះចិត្តរួចរាល់ 100% ទៅហើយដោយចំណាយថវិកាសាងសង់ខ្ទង់1លានបាតសូមបញ្ជាក់ថាបន្ទាប់ពីកាត់ហេតុបែបនេះអ្នកភូមិមួយចំនួនបានរិះគន់ថាមកពីសំណងនេះខាងស៊ីម៉ង់និងប្រាដៃតូចៗពេកទើបមនុស្សរបស់បែបនេះប៉ុន្តែអ្នកស្រុកមួយចំនួនបែរជាយល់ថាវាអាចជាប្រភ្នោអាក្រក់ដែលបង្ហាញប្រាប់មុនថានឹងមានរឿងអ្វីមួយកើតឡើងជាក់ជាមិនខាន